있어. 한번 보이지 마치 내려간. 그렇네. 생성력이 없고 메모리 대응 되는 분이 아무래도 그럼 로 아보트 아이카드이반 네크농 그 사이드 담벌만 늑당타 지모이는 판카 로 아보트 아이카드이반 그럼 좀 홈득 프라 모이 크비 400 맞습니다. ទំហំប្រាក់ចំនួន 1,423,000 ដុល្លារនោះអ្នកជំនាញរុស្ស៊ីបាននាំគ្នាវិភាគថាតើអ្វីដែលជំរុញឲ្យតេស្តសេតវិមានអាមេរិកសម្រេចចិត្តបែបនេះយោងតាមសារព័ត៌មាន ចេញផ្សាយនៅថ្ងៃទី1ខែកក្កដាឆ្នាំ2017បានឲ្យដឹងថាការពីថ្ងៃប្រហោះរដ្ឋបាលរបស់លោកប្រធានាធិបតីដូណាល់ត្រាំបានយល់ព្រមអាវុធអាវុធឲ្យកោះតៃវ៉ាន់ក្នុងទំហំទឹកប្រាក់ 23 លានដុល្លារអាមេរិកកិច្ចព្រមព្រៀងនេះរួមមានមីស៊ីលប្រឆាំងកាំរស្មីគ្រាប់បែកធុនធ្ងន់សម្រាប់បាញ់នាវាសមាហធាតុគីស្ថិតមីស៊ីល CM2 និងមីស៊ីលបាញ់ពីលើដី ជាមួយគ្នានោះដែរព្រមឡងបានមួយថ្ងៃអ្នកនាំពាក្យក្រសួងការបរទេសចិនលោកលូកាំងបាននិយាយថាការព្រមព្រៀងលោកអាវុធទៅឲ្យកោះតៃវ៉ាន់នេះគឺអាមេរិកបានបំពេញសិទ្ធិរបស់អន្តរជាតិហើយក្រុមអ្នកជំនាញបានព្រមមានថាការមន្ត ការគុតគង់គ្រឿងសពាវុធរបស់អាមេរិកទៅឲ្យកោះតៃវ៉ាន់និងធ្វើឲ្យមានភាពរអាក់រអួលចំពោះការពិភាក្សារវាងក្រុងតៃប៉េនិងរដ្ឋាភិបាលទីក្រុងប៉េកាំងហើយវានឹងនាំឲ្យមានការកើនឡើងនៃភាពតានតឹងផ្នែកយោធានិងនយោបាយនៅក្នុងតំបន់ផងដែរ បើយោងតាមអ្នកវិភាគទាំងនេះគឺថាការលុកដៃចូលយ៉ាងពិតប្រាកដនិងយ៉ាងជ្រៅរបស់អាមេរិកបែបនេះដោយសារតែការរួមបញ្ចូលគ្នារវាងសេដ្ឋកិច្ចរបស់ចិននិងកោះតៃវ៉ាន់គឺមិនសមនឹងមហិច្ឆតារបស់ដូណាល់ត្រាំដែលមានផែនការពង្រឹងសេដ្ឋកិច្ចអាមេរិកក្នុងពិភពលោក បើតាមសារព័ត៌មានអធិបានស្រង់សម្ដីអ្នកវិភាគរុស្ស៊ីគីឡូដូមីត្រីស្ត្រែលស្ត្រូថានេះជាស្ថានការនយោបាយផ្ទៃក្នុងអាចជាអធិពលដល់ការសម្រេចចិត្ត របស់សេតវិមានដែលយល់ព្រមលក់អាវុធឲ្យកោះតៃវ៉ាន់ការអនុមានសុំចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា